cốt cả bởi vì thằng ngày sau khi nhóm bạn đã rõ thân nào có bạn sẵn đầy ra chứ muốn bọn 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 chưa bỏ rõ đá thá nâng lược là tệ tông chứ muốn chúng luôn mình chỉ làm rãi vậy tế cả bỏ mãn là tất như thế nè, mình chỉ làm rãi tế chẳng bọn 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 chưa bỏ rõ chẳng ngờ nè, chẳng ngờ xa mai chẳng nằm phí bọn ở bọn bấy nè mấy có một nụ luộc dương năng á đây ta mà tắc xa chú khả nè nè mà tắc á con không mơ thật luộc rồi viên đó đó ra sống đánh nâng chưa bởi thi con đó là bây lục Madonna chú môi nâng krom cô xa cả nhà sô ta cũng bông tại bù khuẩn trô chẳng kháng cháy krom kháng thả la ca bông bông bì xưa bà rốt luộc tiên mơ thuộc cái sống phim đó mà lẽ chắc á kháng Madonna thuộc cái sống phía chạy tôn nóng chuẩn lua chạy tôn nóng vay chạy tôn nóng cốc kèo chẳng hết nè hai kháng krom bố xa bông xay xô ta thơ sống phía đi khá nè cái sống phía đi khá nè nó bê bông bông quá xa đạp tớ chuẩn lua đây mà tạc chưa chạy thác cả nhà rèn xay khá bán đăng nửa rương nặng đá nè ở đây đăng ai khá hả mà chỉ biết bông bông chưa bông tạch nữa bởi vậy tới tòa lục rõ tà là nâng lục xe hát đang chụp bạc chương niệm khiêm đồ bàn cho tới tòa của thân niệm khiêm bạn đang trụ ẩm vì chìm lụt đầy thư lý rồi viên cà phư bần thoi nâ bần thai mật đấy vô tê thai mế là miên cà bạc bò lì vệ kì mà khang thà vô châu vệ kì mà khang thà vô nông chùm đầy đầy rồi bọc luôn tê và đây giang ná khang thiệt âm mà mến cạch xịt đầy thà khang nà chỉ rương trâm trời khang nà khô khang nà trời tế tốc áo miền thành sát bàn miền sự mặt khách cái rủi ro tất cả chỉ nhẹ vì nó cháy rộp nơi mùa than bật bật cọt than ta ở vùng bắc tây đây nó phịa kỳ chỉ là bảo phịa kỳ hàng nè trà khoan than đầm nắng đi đời xa ta chùm luôn những người hồ ta chìm tại phàm bên hướng xa hướng xa đòi khang krong cô sa Madonna lúc bạn cháu tha khang krong cô sa ôn sợi sốt ta nó cúp kéo hồ đồ chuông khne chuông ấy chứ nè Phật đăng bị bắt bóng co rồi bố sân nam tì ấy bấm bánh mơ đậm mơ nên chẳng tờ. Vẫn tại kháng krom của xa phá ôn xây xô ta thả rương nâng cột ạc bàm bà rớt đi cứ kháng krom của xa bóng bóng mà đồ ná nâng đôi chỉ bóng phá quân đắng đi bóng xây phá quân đắng đi thẹn con trọng buồn chẳng kháng nó kì phật đăng mình phật đăng lên đôi chữ đập bàm mơn vì bóng co rồi bố sân nam ấy bà bò đọc câu bình khải chẳng đăng tên đăng màu ấy đồng bông có xa màn thả rương đi ai bình chọc trâm phùm ai bình chọc trâm khùm bần ta ọt tì mà nè mẹ chọn chí nè hình khuôn sắp tay cho bà khuôn ấy nhá ná cho bà khuôn ấy thả khuôn ấy mẹ nè bóng co kháng bông pro mặt đồ ná thả khá nhông mẹ nè bóng co đấy nè chẳng kháng cửa xa bông xây xô ta thả khá nhông mẹ nè bóng co này hầu như còn lên từ mơ cả live Facebook talk luôn á sơ tay chất mà rồi kê được nè miền nè con trò trả ơn được nè nè con trò kháng bong Madonna tư con trò nơi tưởng vơ bong Madonna lượng cầm năng chất bong Madonna không có xa bà quát bằng to thơ nơi ở vây đại chi ẩm phương chất thơ á từ lượng bộ cô nà đại lượng bộ biên thư có bộ cô nà đã khôi chẳng kháng bôn xoay sô ta để lại mà rồi kê chiêu nâng có quang trô kháng bôn xoay sô ta đây chẳng bôn bôn có xua bình đằng phi nè nâng á đằng phi kháng nâng á thà thiên âm quang trô kháng nà lời xua cả nhà đang xoay sang thiên âm quang trô kháng nà thiên âm quang trô kháng nà tế thiên âm xô một căn hồ nơi cả đá có tập sập xài đầm nâng thà bành hà chùm luôn nâng cư đang tì rương chẳng ái hay hô đò chiên thà và đang chào khi tụi mình từ máu mình gặp ra hàng xa đang trên đặt đo sự tháp ban từ lá cà thiên âm sông mình chào thạc hàng nạc khóc hàng nạc trời tế mình tại sự tháp ban mình sẽ mặt cách từ lá cà sông đo dứt để thoa giảm vật và cọp chun tại đó chun rồng ruột đập vật và cọp đôi khía còn mình cả xì sầm nốt sụp ban ấy so tại chỉ không ai tới chỉ so sừng không tha mình dứt để thoa vật
ប្រកបសម្រាប់គ្រួសារជនរងគ្រោះចា៎ហើយយើងដឹងហើយថាអ្នកជិតខាងសម័យនេះអត់ដូចអ្នកជិតខាងសម័យដើមទេណាលោករតនាសម័យដើមអត់មានរបងអីទេគឺមើលឃើញគ្នាពីផ្ទះមួយទៅដល់ផ្ទះ10នោះចា៎មានរបស់ហុចគ្នាមានអីមើលចេះថែរក្សាគ្នាយកចិត្តទុកដាក់គ្នាប៉ុន្តែអ្នកជិតខាងសម័យកាន់តែទំនើបទៅអ្នកជិតខាងកាន់តែលែងស្គាល់គ្នាទៅមិនថាតែភូមិណាទេសម័យតែភូមិខ្ញុំក៏ដូចគ្នាចាពីមុនហៅគ្នាលឺចាណាតឡងអីអ្នកអីចឹងណាចាសុំបិជ័យស្គាល់ឥឡូវអត់ទេគ្រាន់ងាកបាច់លបងផ្ទះលបង3ម៉ែត្រទេចានេះដោយសារតើផ្ដើមចេញពីចំនួនហ្នឹងវាមានច្រើនចំនួនកូនចៅចំនួនរុក្ខជាតិការដាំដុះរុក្ខជាតិចឹងទៅចំនួនសត្វចិញ្ចឹមដោយសារការមិនយកយល់អធិស្ឋានគ្នាបំបង្កត់ឲ្យមានជារបងពាត់ផ្ទះរៀងរៀងខ្លួនរហូតដល់អ្នកជិតខាងមួយចំនួនហ្នឹងមិនស្គាល់អ្នកជិតខាងគ្នាឯងថាតើជាអ្នកណាធ្វើការអីចាមិនដែលរាប់រស់គ្នាក៏មានដែរអញ្ចឹងរឿងនេះមានស្ថាប័ន2ស្ថាប័ន2ចាបងប្អូនជាប្រកថាឥឡូវមានស្ថាប័ន2បងស្ថាប័នតុលាការនិងស្ថាប័នមហាជនថាតុលាការមហាជនចាចាអញ្ចឹងស្ថាប័នតុលាការទុកខាងផ្នែកតុលាការចៅក្រមដល់ស្រ័យទៅអញ្ចឹងងាកមកស្ថាប័នមហាជនវិញថាតុលាការមហាជនខ្ញុំជឿជាក់ថាបងប្អូនប្រជាពលរដ្ឋលោកចេះត្រេះរិះពិចារណាខាងណាខុសថាខុសខាងណាត្រូវថាត្រូវអញ្ចឹងខ្ញុំបាទរតនាសូមដកបេះដូងបងប្អូនប្រជាពលរដ្ឋពីខាងក្រុងកូសាបងម៉ាដូណានឹងដកបេះដូងបងប្អូនប្រជាពលរដ្ឋខាងកញ្ញាសតាដកមកនៅកណ្ដាលជាមួយនឹងខ្ញុំដកកញ្ញារៀងសៃឲ្យនៅកណ្ដាលជាមួយនឹងខ្ញុំហើយបងប្អូនប្រជាពលរដ្ឋទេសរៀបចារណាតើខាងណាខុសខាងណាត្រូវចឹងចំនួនរវាងក្រុមគូសាទាំងពីរបងប្អូនជិះពីពុទ្ធតង់មកដល់រង្វង់មូចងចៅបត់ឆ្វេងប្រហែលជា100ម៉ែត្របងប្អូនឃើញចា៎នេះគឺជាកន្លែងដែលបង្កចំនួនហើយដែលបងប្អូនឃើញបាទលោកខោអាវមានកន្លែងលោកខោអាវហ្នឹងកន្លែងបោកអ៊ុតចន្លោះបោកអ៊ុតនិងចន្លោះលោកអាវគឺជាកន្លែងដែលមានរបងចា៎មានរបងណារបងហ្នឹងកាលពីដើមឡើយគឺខណ្ឌចែកដែលយើងថារបងបាទរបងហ្នឹងធ្វើទៅគឺបាទសហកម្មសិទ្ធិចាណារបងហ្នឹងសហកម្មសិទ្ធិมันមានខាងបងស្រីម៉ាដូណាក្រុមគូសារបស់បងម៉ាវាអាចវាចូលម្នាក់ឯងបានទេក៏มันអាចមានសិទ្ធិក្នុងក្រុមគូសាប្អូនស្រីសតាវាចូលម្នាក់ឯងបានដែរតើតែមានភាគីទាំងពីរយល់ព្រមគ្នាយល់ព្រមប្រាក់មេដៃទៅភូមិឃុំសង្កាត់អាចវាចោលទាំងពីរប៉ុន្តែប្រមាណអាទិត្យមុននេះលបងត្រូវបានវាយចោលរកអ្នកវាយចោលមិនឃើញចាអញ្ចឹងចាំងចំនួននឹងវាផ្ដើមចេញពីរឿងវាយបងរកអ្នកមុំឃើញហ្នឹងតែចោលដាក់គ្នាទៅវិញទៅមកទៅបាទរកអ្នកវាយចោលអត់ឃើញរកអ្នកវាយចោលឃើញសហការីសូមបង្ហាញរូបភាពមួយស្នោកុំឲ្យបងប្អូនពជាប្រដ្ឋលោកវិលលោកវិលបាទរូបទី1បាទរូបទី1សំណងកន្លែងដែលបង្ហាញទីតាំងមិញនេះបាទអញ្ចឹងគឺចន្លោះកើតរវាងបាទចន្លោះហ្នឹងហើយណារោគអ្នកវាយចោលមិនឃើញទេខាងក្រុមគូសាម៉ាដូណាថាខាងនេះវាយចោលខាងនោះថាខាងនេះវាយចោលអញ្ចឹងសូមបងប្អូនជាវត្តដកបេះដូងអញ្ចឹងគេថាអញ្ចឹងក្នុងការបាទសម្លាប់មនុស្សម្នាក់អញ្ចឹងណាឬធ្វើឲ្យមនុស្សម្នាក់មានបញ្ហាទោះតើអ្នកណាម្នាក់ដែលគឺជាអ្នកដែលទទួលបានផលប្រយោជន៍ច្រើនជាងគេនេះអញ្ចឹងណាក្រោតាមអញ្ចឹងអញ្ចឹងបើសិនជារបងនេះមានការវាយកំទេចចោលហើយបុគ្គលណាម្នាក់ដែលគាត់ទទួលបានផលប្រយោជន៍ច្រើនជាងគេអ្នកនោះហើយបាទគឺជាអ្នកអាចជាអ្នកបាយចោលមិនមែនថាបាយចោលណាអាចជាអ្នកបាយចោលអញ្ចឹងគឺធ្វើអញ្ចឹងតែចុះកែលោមានអ្នកណាគេចង់ឲ្យគ្រូសាពីរនឹងឈប់គ្នាគេទៅលួចវាយទៅឲ្យព្រោះអ្នកខ្លះទៅគេស្អប់ចឹងទៅណែគេគុំទៅធ្វើឲ្យពីរនឹងឈប់គ្នាចឹងទៅគេចាំដេកចាំយូរផលចំណេញយ៉ាងពីរសម័យលោកប្រជាប៉ាយក៏រត់ចឹងដែរតើអ្នកណាដែលទទួលផលច្រើនជាងគេអញ្ចឹងសម្រាប់លោកម៉ាដូណាសូមវីដេអូលោកម៉ាដូណាវិញមកបាទបាទសូមជួយសាករ៉ៃសួរបងប្អូនបងប្អូនដែលចូលចិត្តប្រាប់ព័ត៌មានរបស់គ្នាបាទយ៉ាងនេះសូមបង្ហាញពីបាទទីខាងទីតតែម្ដងបាទដែលឡើយជាយើងមានបញ្ហាទំចំនួនហើយជាផ្សំមកនឹងកតតែម្ដងដោយសារទីនេះគឺស្មានពីព្រំបាទពីណាវៃពូនៅលើផ្ទះរបស់យើង
ក៏ដូចបានបៃអិតបាទលួយបៃអិតនឹងហើយហើយតបមកក៏យកបតូនឹងមិនដែលធ្វើលើពេលណាទេក៏យកបតូនឹងគឺធ្វើនៅលើអិតយើងតតែម្ដងអញ្ចឹងណាបងហើយបើនេះថាបងមុខគឺតែនឹងគឺលួយប្រឆាំងរហូតដល់ចំបាទមិនដឹងលួយកូនតាំងពេលណាអញ្ចឹងដើម្បីចង់បង្ហាញឲ្យគេច្បាស់នោះយើងចង់បង្ហាញឲ្យច្បាស់ពេលតែបើសំខាន់បំផុតនោះគឺនៅពេលដែលយើងមកដល់ស្រ័យគ្រូសាស្ត្រនេះគឺបានវាយបានព្រោះបងប្អូនដែលចូលជាប្រាប់របស់ Facebook របស់គ្នាបាទយ៉ាងនេះខ្ញុំសូមបង្ហាញពីបាទទីខាងនេះតតែម្ដងបាទដែលឡើងជាយើងមានបញ្ហាទុកចំនួនហើយជាបសំមិនតតែម្ដងដោយសារទីនេះគឺស្មានទីព្រំបាទទីណាវៃគូនៅលើផ្ទះរបស់យើងក៏ដូចបានបៃអិតបាទលួយបៃអិតនឹងហើយហើយតបមកក៏យកបតូនឹងមិនដែលធ្វើលើពេលណាទេក៏យកបតូនឹងគឺធ្វើនៅលើអិតយើងតតែម្ដងអញ្ចឹងណាបងហើយបើនេះថាបងអត់មុខគឺគឺលួចប្រឆាំងរហូតដល់ចំបាទមិនដឹងលួចកូនតាំងពេលណាអញ្ចឹងដើម្បីចង់បង្ហាញឲ្យគេច្បាស់នោះយើងចង់បង្ហាញច្បាស់ពេលតែបើសំខាន់បំផុតនោះគឺនៅពេលដែលយើងមកដល់ស្រ័យគ្រូសាស្ត្រនេះគឺបានវាយបាទព្រោះសាស្ត្រចឹងនេះគឺជាវីដេអូឃ្លីបរបស់បងប្រុសម៉ាដូណាគាត់បានលើកឡើងថាមិនដឹងជាបង្គោលហ្នឹងត្រូវបានក្រុមគ្រូសាស្ត្រសូតាវាយឆោពីពេលណាទេបង្គោលចាស់ដែលជាបង្គោលសហកម្មសិទ្ធិរវាងក្រុមគូសាទាំងពីរសហកម្មសិទ្ធិរវាងក្រុមគូសាទាំងពីរបានដាក់នៅបង្គោលថ្មីលើបេតុងរបស់គាត់លើបេតុងរបស់គាត់អញ្ចឹងខ្ញុំជឿជាក់ថាខណៈពេលនេះអ្នកគ្រប់គ្រងខាងបងសៃសតាក៏តាមតាមទស្សនៈ TNM ខាងម៉ាដូណាក៏តាមតាមទស្សនៈ TNM ដូចគ្នាខ្ញុំអត់និយាយលំអៀងទេអ្នកណាខូចបន្តិចទៀតនឹងចាញ់ហើយហើយបងប្អូនប្រជាពលរដ្ឋលោកតេសឲ្យពិចារណាទៅថាតើបុគ្គលណាដែលជាបុគ្គលខូចពិតប្រាកដដីមួយទឹកក៏នាំឲ្យមានបញ្ហាចំនួនដល់តុលាការដល់លុយ80000 100000នេះដែរចង់ទោះបីជាខាងបងប្អូនស្រីសូតាគាត់ត្អូញថាគាត់ក្រត្អូញត្អូញថាគាត់អត់លុយក៏ខ្ញុំអត់ខ្វល់ខាងគ្រួសារបងម៉ាដូណាគាត់លើកឡើងថាគាត់ជាពាក់លុយធនាគារធនាគារនោះរាប់ម៉ឺនរាប់ពាន់ដុល្លារទម្លាយគ្រឿងធនាគាររបស់គាត់ក៏ខ្ញុំមកខ្វល់ខ្ញុំខ្វល់ទៅមើលគាត់តើអ្នកណាជាអ្នករំលោភដីនេះបងប្អូនប្រជាពលរដ្ឋក៏ចង់ដឹងរឿងហ្នឹងដែរស្ថានភាពគ្រួសាររវាងមកគ្រួសារទាំងពីរកុំអាគិតពិចារណាកុំឃើញគេក្រកុំឃើញគេពិបាកបងប្អូនប្រជាពលរដ្ឋបាត់លំអៀងណាចឹងខ្ញុំសូមឲ្យបងប្អូនដកអារម្មណ៍មកក្បែរខ្ញុំគឺនៅជាមួយខ្ញុំគឺយើងបានយុត្តិធម៌ទាំងអស់គ្នាចឹងបងប្រុសក៏ថាមានបង្គោលដាំនៅលើបេតុងហ្នឹងបេតុងហ្នឹងណាបេតុងហ្នឹងប៉ុន្តែការលើកឡើងរបស់គ្រួសារកញ្ញាសូតាបានប្រាប់ TNM ក៏ដូចជាប្រាប់អ្នកសារព័ត៌មានថាបេតុងហ្នឹងគឺជាបតុងទៅចាក់ថ្មីទេនេះគឺជាការលើកឡើងរបស់ក្រុមគ្រួសារសូតាបាទថាបតុងហ្នឹងគឺជាបតុងថ្មីទេហេតុអីបានថាជាបតុងថ្មីដោយសារតែបាទជញ្ជាំងរវាងគ្រួសារទាំងពីរហ្នឹងមើលទៅបងប្អូនអាចមើលទៅចាស់ខ្លាំងណាស់ខាងនេះ35ឆ្នាំហើយខាងនេះក៏មិនតិចឆ្នាំដល់18ឆ្នាំជាងហើយអញ្ចឹងបាទបើសិនជាថ្មីចាស់ជាងមើលឃើញណាថ្មីចាស់ជាងមើលឃើញអញ្ចឹងបងគឹមបងកុមារបងកុមារសួរថាខាងណាវាយខាងណាមុនណាបងណាបាទយើងសួរថាយើងរកតែល័យកោថាខាងណាគាត់ជាអ្នកខូចពិតប្រកបអញ្ចឹងខាងសូតាថាបើខាងក្រុមគូសាបងម៉ាដូណាបតុងគឺទៅមិនចាក់ថ្មីទេបងបើសិនជាបងមិនជឿថាបេតុងទៅមិនចាក់ថ្មីបងអាចមើលបានហើយប្រៀបធៀបជាមួយនឹងជញ្ជាំងខាងក្រុមគូសាម៉ាដូណាហ្នឹងគឺជាការលើកឡើងរបស់ខាងក្រុមគូសាសូតាអញ្ចឹងយើងងាកមកមើលនៅចំណុចនេះវិញណាបងគោចាស់បាទសក្តិបាទសូមរូបភាពលោកសិហាតិចមកបាទមួយទៀតបាទហ្នឹងហើយណាបាទអរគុណបងគឹមបាទត្រូវអ្នកណាធ្វើអញ្ចឹងដឹងហើយថាខុសឬក៏ត្រូវបាទអរគុណនេះគឺជាបង្គោលចាស់ដែលខាងក្រុមហូដែលខាងក្រុមគ្រួសារកញ្ញាសុថាថាគឺជាបង្គោលចាស់បាទទោះបីជាមានអ្នកវាយកំទេចចោលក៏ដោយតែបង្គោលហ្នឹងនៅស្នំបាទនៅដោះលយលយតិចតិចបងឃើញហើយបាទបងឃើញហើយគឺជាបង្គោលចាស់
បាទបងគូចាស់ហើយខាងក្រុមគ្រួសារកញ្ញាសូតាបានបញ្ជាក់ទៀតថានៅមានបណ្ដូលចំនួនណាចំនួន1ម៉ែត្រទៀតណោះនៅមានបណ្ដូលចំនួន1ម៉ែត្រទៅលើបង្គោលចាស់អញ្ចឹងបើសិននេះគឺជាបង្គោលចាស់មែននេះបងប្អូនឃើញទេណាខាងក្រុមគ្រួសារកញ្ញាសូតាបានយកដៃទៅចង្អុលបង្គោលចាស់តែខ្ញុំមិនទាន់ហ៊ានប្រកាសថាបង្គោលនេះគឺជាបង្គោលចាស់ទេខ្ញុំមិនទាន់ហ៊ានប្រកាសថាបង្គោលនេះគឺជាបង្គោលចាស់ទេប៉ុន្តែបើសិនជាជីកបង្គោលនឹងគឺបុកទៅក្រោម1ម៉ែត្រឬក៏2ម៉ែត្រមែនតើបងប្អូនគិតយ៉ាងម៉េចណាបងប្អូនគិតយ៉ាងម៉េចខាងបងម៉ាដូណាគាត់អត់បានបញ្ជាក់ប្រាប់ខ្ញុំឬក៏បានបញ្ជាក់ប្រាប់សារព័ត៌មានត្រង់ចំណុចបង្គោលចាស់ទេចំណុចបង្គោលចាស់ទេគាត់បានត្រឹមតែបញ្ជាក់នៅលើបេតុងរបស់គាត់ដែលបានថាក្រុមគូសាសូតាបានដាំបង្គោលលើបេតុងរបស់គាត់ដែលខាងកញ្ញាសូតាថាបេតុងនោះគឺជាបន្ទប់អូបេតុងថ្មីទេអញ្ចឹងតាកតងជាមួយនឹងបង្គោលចាស់នេះបើសិនជាមានការទទួលស្គាល់ពីខាងក្រុមគូសាកញ្ញាសូតាថាជាបង្គោលចាស់អញ្ចឹងមានន័យថាគេធ្វើបាទខាងក្រុមគូសាកញ្ញាសូតានឹងគេធ្វើបាទមួយទឹកមកខាងដីគេហាក់បីដូចជាមិនខុសទេណាកញ្ញារឿងស្អីបាទជួយមើលបងប្អូនកញ្ញារឿងស្អីបងប្អូនឃើញថាមង្គលចាស់នៅទីនោះហើយបើសិនជាខាងកញ្ញាសូតាគាត់ធ្វើថយក្រោយហាក់បីដូចជាមិនខុសទេពីព្រោះដីពីព្រោះថាអត់ដែលធ្វើបាទថយក្រោយមកទឹកនោះគឺដីរបស់កញ្ញាសូតាមិនមែនជាបាទដីសហភាពទេណាមិនមែនជាដីសហកម្មសិទ្ធិទេបងប្អូនឃើញទាំងអស់គ្នាបាទអរគុណបងចម្រុងគ្រាន់តែរឿងប៉ុណ្្នឹងសោះដល់ស្រ័យគ្នាឯងចាំអីទៅដល់ដឹងដល់ដល់តឡាការបងខ្ញុំឆ្ងល់ណាស់តើបងខ្ញុំសួរវិញណាតើគ្រួសារអ្នកនាងសូតាហ្នឹងគាត់ទទួលស្គាល់ថាបង្គោលគាត់អ្នកដាំទេបាទខាងគ្រួសារកញ្ញាសូតាបានទទួលស្គាល់ថាបង្គោលនោះគឺជាបង្គោលចាស់ដែលគាត់ធ្លាប់រួមរស់ជាមួយនឹងក្រុមគ្រួសារខាងបងម៉ាដូណា35ឆ្នាំហើយខ្ញុំអត់ចង់ដឹងបង្គោលចាស់ចង់ដឹងបង្គោលថ្មីតើខាងអ្នកនាងកញ្ញាសូតាទទួលស្គាល់ថាគាត់អ្នកដាំទេទទួលស្គាល់គាត់ជាអ្នកដាំពិតមែនចា៎បាទអញ្ចឹងគាត់ទទួលស្គាល់ថាគាត់ដាំនៅលើដីរបស់គាត់ទេអញ្ចឹងបើសិនជាបង្គោលនោះបង្គោលចាស់អ្នកមកគាត់បងប្អូននេះបង្គោលចាស់មែនហើយយើងជីកទៅណាឃើញបាទបដូលណាបាទ1ម៉ែត្រឬក៏1ម៉ែត្រកន្លះមែនអញ្ចឹងមានន័យថាយ៉ាងម៉េចណែបងប្អូនជាប្រវត្តិអញ្ចឹងខ្ញុំកំពុងតែសូមការបំភ្លឺពីបាទក្រុមគ្រួសារបងប្រុសម៉ាដូណាហើយកំពុងតែសូមការបំភ្លឺហើយថាបងបង្គោលដែលខាងក្រុមគូសាកញ្ញាសូតានេះដាំនេះគឺជាបង្គោលចាស់ឬក៏បង្គោលថ្មីណាបង្គោលចាស់ឬក៏បង្គោលថ្មីអញ្ចឹងមិញនេះខាងក្រុមគូសាកញ្ញាសូតាបានខលមកកាន់ TNM ហើយចង់បញ្ជាក់នៅចំណុចមួយណាចង់បញ្ជាក់នៅចំណុចមួយសហការីបាទសូមបង្ហាញរូបភាពតិចមកបាទមួយទៀតបាទរូបភាពបាទនឹងហើយណាបាទរូហ្វិចនឹងហើយបាទដូចដែលបងប្អូនប្រជាពលរដ្ឋឃើញបាទប្រហែលជាបងប្អូនភ្លេចនៅកន្លែងមួយណាបើតាមខាងក្រុមគ្រួសារកញ្ញាសុតាថាខាងសារព័ត៌មានភ្លេចនៅកន្លែងមួយភ្លេចថាដើរទៅត្រង់រហូតបងប្អូនដើរទៅត្រង់រហូតគឺមានដីគេមួយកន្លែងទៀតណាដីមួយកន្លែងទៀតដែលខាងក្រុមគូសាសូតានឹងបានបញ្ជាក់ថាគឺជាដីរបស់ម្ដាយបងប្រុសម៉ាដូណាគឺជាដីរបស់ម្ដាយបងប្រុសម៉ាដូណាអញ្ចឹងខ្ញុំបានលើកជាសំណួរជូនបងប្អូនប្រជាពលរដ្ឋហើយបាទខ្ញុំបានលើកសំណួរជាបងប្អូនប្រជាពលរដ្ឋហើយដូចរឿងចិត្តអញ្ចឹងតើនៅពេលដែលបង្គោលនឹងត្រូវបានវាយឆោតតើអ្នកណាគឺជាអ្នកទទួលផលពិតប្រាកដណាហើយបើវាយរបងនោះតើអ្នកណាជាអ្នកចំណេញអ្នកណាជាអ្នកខាតអរគុណបងម៉ាដូណាអរគុណបងម៉ាណាខ្ញុំចង់សួរបងម៉ាដូណាតើរឿងមួយទេត
តើបង្គោលដែលក្រុមគ្រួសារណាអរគុណបងមន្តណាមែនដែលកំពុងតាមដានទស្សនៈធានអំឲ្យបងចង់បញ្ចេញនៅអ្វីដែលជាទស្សនៈរបស់ខ្ញុំក៏មានសំណួរសួរបងដែរតកតូននៅបង្គោលចាស់តកតូននៅបង្គោលចាស់បងមន្តណាណាបាទអរគុណបន្តិចទៀតបាទលោកមន្តណាខលចូលបាទមិនបាច់ខលចូលទេបងឲ្យទៅប្រាប់លើទស្សនៈខ្ញុំខលទៅបងវិញតែម្ដងអញ្ចឹងបន្តិចទៀតបងមន្តណាខលចូលខ្ញុំក៏មានសំណួរចង់សួរបងប្រុសមន្តណាដែរថាបង្គោលដែលខាងក្រុមគ្រួសារកញ្ញាសូតាបាទកញ្ញាសូតាចឹងអត់ថាបង្គោលនោះគឺជាបង្គោលចាស់តើត្រឹមត្រូវឬក៏មិនត្រឹមត្រូវតើពិតឬក៏មិនពិតដែលខាងក្រុមគូសាកញ្ញាសូតាហ្នឹងគាត់បានលើកឡើងថាបង្គោលនេះគឺជាបង្គោលចាស់ត្រូវបានក្រុមគូសារបស់បងម៉ាដូណាវាកំទេចចោលដល់ពេលវាកំទេចទៅគាត់ក៏សុំច្បាប់ពីខាងបាទខណ្ឌខាងភូមិអញ្ចឹងណាសុំធ្វើរបងថ្មីដែលរបងនោះមិនធ្វើលើរបងចាស់ទេប៉ុន្តែខិតចូលដីរបស់ក្រុមកុសាកញ្ញាសូតានឹងចំនួនមួយតាក់ប៉ុន្តែនៅតែខាងក្រុមកុសាបងប្រុសម៉ាដូណានឹងលោកអត់យល់ព្រមបាទលោកអត់យល់ព្រមអញ្ចឹងបាទបងពិសិដ្ឋគង់ក៏ថាបាទបាត់បង់ជីវិតទៅយកដីមកទឹកពីទឹកនឹងមែនបងបាទខ្ញុំក៏អត់ដឹងដែរបងខ្ញុំក៏អត់ដឹងដែរប៉ុន្តែខ្ញុំចង់តែនាំព័ត៌មានពិតជូនដល់បងប្អូនប្រជាពលរដ្ឋទេបន្តិចទៀតបងម៉ាដូណាខលចូលនៅក្នុងកម្មវិធីរបស់ T&M ហើយបាទអរគុណបងមែនទែនកាលពីខ្ញុំខលជាមួយនឹងបាទបងអុកសិហាក៏សូមខន្តីអភ័យទោសបងផងដោយសារតែយើងអត់បានប្រាប់បងពីព្រឹកឬក៏អត់បានប្រាប់បងមួយថ្ងៃពីមុនណាដល់ពេលយើងអត់បានប្រាប់ចឹងលោកអត់អាចត្រៀមទេពេលខ្លះបងម៉ាដូណាចេញទៅថតខែចេញថតអីចឹងយើងក៏ពិបាកក្នុងការទំនាក់ទំនងដែរប៉ុន្តែឥឡូវនេះបងប្អូនប្រជាពលរដ្ឋលោកក៏កំពុងចាំបាទលោកម៉ាដូណាខលចូលនៅក្នុងកម្មវិធីយ៉ាងដែរយើងសូមសួរតែមួយសំណួរទេតើបង្គោលចាស់ដែលខាងក្រុមគូសាកញ្ញាសូតាចង្អល់នោះគឺជាបង្គោលពិតប្រាកដឬក៏យ៉ាងណាណាបង្គោលពិតប្រាកដឬកញ្ញាយ៉ាងណាបាទបាទបងប្អូនកំពុងតាមដានទស្សនា T&M បាទហើយបងប្អូនអាចចូលរួមខមមិនតាក់ទងជាមួយនឹងរឿងនេះបាទអញ្ចឹងដូចតែខ្ញុំមករតនាបានជំរាបជូនបងប្អូនប្រជាពលរដ្ឋអញ្ចឹងសូមដកបេះដូងពីខាងក្រុមគ្រួសារកញ្ញាសូតាក៏សូមដកបេះដូងពីខាងបងប្រុសម៉ាណាតចូលមកកាន់កណ្ដាលទាំងអស់គ្នាយើងពិភាក្សាវែកញែកដេញដោលរកហេតុផលមានហេតុត្រូវតែមានផលទោះបីជា T&M មិនមែនជាខាងសមត្ថកិច្ចមិនមែនខាងអាជ្ញាធរឬក៏ខាងតុលាការដែរណាបាទយកតុលាការដែរប៉ុន្តែគ្រាន់តែនាំព័ត៌មានពិតជូនដល់បងប្អូនប្រជាពលរដ្ឋអញ្ចឹងបងគីមសុងក៏ថាញ័យគ្នាទៅអត់ទេបាទវាយគ្នាធ្វើអីបាទរឿងនេះក៏បាទខ្ញុំមិនដឹងច្បាស់ដែរបងតាក់ទងជាមួយនឹងបញ្ហាហ្នឹងគាត់ប្រឈមមុខដាក់គ្នាគាត់ថាបោះអត់ទៅគ្នាទៅវិញទៅមករហូតដល់មានការបន្ទុះស្រាយហើយដល់ពេលដែលមានការបន្ទុះស្រាយអញ្ចឹងទៅមកភាគីទី1គឺទៀមទារកឈ្នះរៀងខ្លួនណាបាទមិនដឹងថាអ្នកខ្លះឈ្នះអត់ហេតុផលឬក៏អ្នកខ្លះនឹងឈ្នះមានហេតុផលទេប៉ុន្តែភាគីទាំងពីរសុទ្ធតែចោតប្រកាន់គ្នាទៅវិញទៅមកដូចជាបងម៉ាដូណាក៏បានចោតប្រកាន់ទៅលើថាបានវាយហើយខាងនោះក៏បាននិយាយវិញថាអត់វាយទេណាយ៉ាងដូចស្អីបាទសុំបន្តិចមកឃើញស្ងាត់ឈឹងតែម្ដងចាសម្រាប់នេះខ្ញុំអត់មានដូចនេះខ្ញុំនិយាយតាមពីដើមចឹងអត់មានថាចោតខាងណាខុសខាងណាត្រូវទេពេលខ្លះរឿងដេញភ្លីនេះតិចបន្តួចអាចទៅបង្កជារឿងធំវាជារឿងកើតមាននៅក្នុងស្ថាប័នកម្ពុជាយើងមិនមែនតែគ្រួសារលោកម៉ាដូណានិងកញ្ញាសូតាតែប៉ុណ្ណឹងទេសំខាន់គឺមានការយោគយល់អធិស្ឋានគ្នានិយាយគ្នាដោយសន្តិវិធីក៏មានការប្រើនៅអំពើហិង្សាចា៎ដោយបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ចឹងគាត់ក៏បានខមមិនដែរគាត់មិនចង់មានការបដិងបដអីទេឬវាមិនជាធំដុំហើយអ្នកខ្លះក៏ថាដីហ្នឹងធ្ងន់ណាស់ទូអត់រួចទេអីជាដើមចឹងណាទោះបីជាទូមិនរួចឬក៏រួចក៏ដោយបងប្អូនប្រជាពលរដ្ឋនឹងឃើញថាសម័យនេះណាហាក់បីដូចជាមានការខុសប្លែកពីសម័យមុនមិនយល់ដែរប្រជាពលរដ្ឋកាន់តែមានជីវភាពធូរធារទៅកាន់តលែងមើលមុខគ្នាពីមុនសឡបាយចែកគ្នាបានណា
ប៉ុន្តែឥឡូវខណ្ឌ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 ហើយដូចជារឿងនេះអញ្ចឹងមកតាក់ទេហេតុអីក៏បង្កបានជាបាទរបួសស្នាមជាងខ្លួននិយាយអញ្ចឹងហ្មងណាខ្ញុំក៏មិនមែននៅក្នុងហេតុការនោះហើយខ្ញុំក៏មិនដឹងថាណាខាងណាវាខាងណាមុនដែរបើសិនជាភាគីទាំងសងខាងថាមិនបានវាគ្នាណែហើយភាគីបងម៉ាន់រណាថាមិនបានវាខាងនោះទេមុនទេណាហើយដល់ពេលភាគីខាងកញ្ញាសូតាថាមិនបានវាខាងនេះមុនទេប៉ុន្តែស្នាមជាងខ្លួនណែឆ្ងល់ដែរណាបងប្អូនក៏ឆ្ងល់ដែរអរគុណបងគង់ណាអរគុណរិនដល់ស្រ័យគ្នាទៅបងបងកុំឆ្លោះគ្នាអីខ្ញុំក៏ចង់ឲ្យមានការដោះស្រាយតាមសន្តិវិធីដែរប៉ុន្តែបើបាត់បាត់ដឹងបើតាមការស៊ើបសួរទៅបាទគ្រួសារទាំងពីរកំពុងតែត្រៀមខ្លួនឡើងតុលាការប្រជុំមុខតាមច្បាប់ហើយណាប្រជុំមុខតាមច្បាប់ហើយប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់បាទខ្ញុំបាទរតនាក៏ដូចជាកញ្ញាបាទទាំងស្អីចង់ឲ្យមានការដោះស្រាយណាមួយដោយសន្តិវិធីហើយអាចទទួលបានទាំងសងខាងពីព្រោះក្រុមគូសាបងទាំងពីរខ្ញុំជឿជាក់ថាអញ្ចឹងពេលដែលមានរឿងនេះហើយហើយដល់ពេលដោះស្រាយក្នុងតុលាការក៏រួននឹងក្បែរគ្នាពិបាកដែរណាបាទក៏រួននឹងក្បែរគ្នាពិបាកដែរអញ្ចឹងបើសិនជាអាចយ៉ាងណាសម្របសម្រួលគ្នាបាននេះគឺជាបំណងល្អពិធីអណ្ដាំទេហើយបងបាទម៉ាដូណាបាទបងម៉ាដូណាបាទគាត់ក៏កំពុងតែឆ្លើយឆ្លងដែរណាបងកំពុងតែឆ្លើយឆ្លងហើយខ្ញុំក៏ចង់ជួបបងល្មមណាខ្ញុំក៏ចង់ជួបបងល្មមក្នុងនាមធានអំជាអ្នកកណ្ដាលចង់នាំបងប្អូនប្រជាពលរដ្ឋមកកាន់ទីភ្លឺអញ្ចឹងអរគុណមែនទែនសម្រាប់បងវ៉ាន់សង្ឃឹមថានឹងល្អឆាប់ឆាប់ណាខ្មែរស្រឡាញ់ខ្មែរខ្មែរតែមួយមកពាក្យនេះគឺលឺច្រើនណាស់ខ្មែរស្រឡាញ់ខ្មែរខ្មែរតែមួយអរគុណមែនទែនដែលបងប្អូនប្រជាពលរដ្ឋលោកដកខ្ញុំឃើញលោកដកមែនទោះបីជាខមមិននេះបាទមានតែតែទួតក៏ដោយក៏បងប្អូនប្រជាពលរដ្ឋលោកមានស្មារតីមួយមិនទម្លាក់កំហុសទៅលើក្រុមគូសាណាមួយទេណាបាទល្អនៅពេលដែលឃើញបងម៉ាដូណាគាត់ឡាយមានអ្នកគ្រប់ត្រួតច្រើនហើយក៏មានអ្នករិះគន់ទៅលើខាងក្រុមគូសាកញ្ញាសូតាដល់ពេលឃើញកញ្ញាសូតាឡាយវិញបាទស្អីស្អាតឆាច់សអញ្ចឹងទៅក៏មានអ្នករិះគន់ច្រើនមកលើបងម៉ាដូណាដែរណាម៉ាដូណាដែរចឹងបាទគុំអាសិនបងប្អូនដកអារម្មណ៍មកខ្ញុំទាំងអស់យើងជួបពិភាក្សាគ្នាជាមួយនឹងបងប្រុសម៉ាដូណាបន្តិចទៀតណាបាទចឹងបាទមើលបង្គោលនេះបាទសំណួរដែលខ្ញុំចង់សួរបងប្រុសម៉ាដូណាដែលគាត់កំពុងតែឆ្លើយឆ្លងជាមួយនឹងក្រុមការងាររបស់យើងណាបង្គោលនេះបើសិនជាបង្គោលខាងស្ដាំដៃដែលបងប្អូនប្រជាពលរដ្ឋលោកមើលឃើញថាជាបង្គោលចាស់មែនណាជាបង្គោលចាស់មែនអញ្ចឹងបាទរឿងនេះបងប្អូនមិនបាច់គិតទេបងប្អូនមិនបាច់គិតទេបងប្អូននឹងអាចដឹងថាតើភាគីណាមួយគាត់មានដំណងអីហើយណាបើសិនជាបង្គោលនេះគឺជាបង្គោលបាទចាស់ទេអញ្ចឹងសហការីបាទសូមយកប្លង់បាទចិត្តនឹងបន្ទប់ទឹកណាបាទយកប្លង់បន្ទប់ទឹកដែលបងប្អូនបានឃើញការចងអល់របស់ក្រុមគូសាសូតាតកតងជាមួយនឹងបន្ទប់ទឹកហើយគាត់បានលើកឡើងថាខាងក្រុមគ្រួសារបងប្រុសម៉ាដូណាលោកបានបាក់លួចវាយរហូតដល់ធ្លុះបន្ទប់ទឹកធ្លុះប្រគុណចេញមកនេះនេះដូចបងប្អូនបានឃើញនេះនេះបងប្អូនឃើញចានប្រគុណនេះបងប្អូននេះឃើញអត់ណាឃើញចានប្រគុណគាត់លៀនមកក្រៅគេនេះចានប្រគុណនេះគឺខាងក្រុមគ្រួសារកញ្ញាសូតាបានថាខាងបងប្រុសម៉ាដូណាហ្នឹងគាត់លួចវាយរហូតធ្លុះប្រគុណនេះធ្លុះប្រគុណនេះហើយរបងចាស់គឺជារបងដែលនៅខាងចិត្តផ្លូវបេតុងបងប្អូនណែផ្លូវបេតុងបងប្អូនគេផ្លូវបេតុងទេហើយមកទឹកនេះគឺជារបងចាស់ដែលត្រូវបានគេវាយកំទេចចោលណាគឺវាយកំទេចចោលតែមិនដឹងថាជាបាទអ្នកណាវាយកំទេចទេហើយការដឹងពីខាងក្រុមគូសាកញ្ញាសូតាទៀតថាបាទអត់បាទអត់ចំនួនមួយមួយនេះបាទណាអត់ដែលបងប្អូនឃើញរៀបនេះណាបងប្អូនឃើញរៀបនេះគឺជាអត់ខាងក្រុមគូសាកញ្ញាសូតាស្នើទៅភូមិឃុំសង្កាត់ហើយដោយសារតែមិនចង់មានចំនួនក៏រៀបអត់សុខចិត្តបាទរៀបខិតមកខាងផ្ទះរបស់ខ្លួនប៉ុន្តែនៅតែមានចំនួនដដែលតែម្ដងបាទអរគុណបងភិរមគាត់បានលើកឡើងថាសម្រាប់ខ្ញុំគិតថាបង្គោលដែលមានគឺវាមិនអាចកើតមានដោយខ្លួនឯងបានទេ
ប្រសិនបើគ្មានអ្នកធ្វើដូច្នេះសម្រាប់អ្នកបានធ្វើបាទសម្រាប់អ្នកដែលបានធ្វើគឺប្រកាសជាដឹងខ្លួនច្បាស់ហើយបើមិនដឹងថាខ្លួនបានធ្វើខុសសុំទោសគ្នាទៅធ្វើមកគួរថ្មីវាគឺចប់តែម្ដងបាទរឿងហ្នឹងបាទគាត់អត់យល់ចឹងសម្រាប់បងបាទភិរុនគាត់ថាទាំងបង្គោលចាស់និងបង្គោលថ្មីបង្គោលថ្មីគឺខាងក្រុមគូសាកញ្ញាសូតាបានប្រាប់ថាប្រាប់ខ្ញុំក៏ដូចជាប្រាប់បងភិរុនបាទថាគាត់ជាអ្នកធ្វើណាបង្គោលថ្មីគឺគាត់ជាអ្នកធ្វើដោយសុំច្បាប់ទៅខាងភូមិឃុំសង្កាត់ដោយសារតែបង្គោលចាស់មានអ្នកបាយចោលចឹងឥឡូវនេះមានតែចំណុចមួយទេដែលបងប្អូនប្រជាពលរដ្ឋលោកដឹងច្បាស់តើខាងក្រុមគ្រួសារបងប្រុសម៉ាដូណាលោកទទួលស្គាល់នៅបង្គោលចាស់ដែលក្រុមហ៊ុនអូដែលក្រុមគ្រួសារកញ្ញាសូតាបានចងអល់អត់នេះគឺជាសំណួរមួយដែលចាក់ដោតគឺជាសំណួរមួយដែលបង្ហាញផុសតាងពិតប្រកបតើបង្គោលចាស់តើនរណាជាអ្នកវិកំតិចចោលតើខាងក្រុមគ្រួសារកញ្ញាលោកម៉ាដូណាទទួលស្គាល់អត់ថាបង្គោលនោះគឺជាបង្គោលចាស់ពីព្រោះមានក្បាលលំបងប្អូនខ្ញុំក៏ទៅឃើញបង្គោលចាស់ដែរបាទខ្ញុំក៏ទៅឃើញបង្គោលចាស់ដែរអរគុណសម្រាប់ Stevenson ដែលសារតែខ្ញុំកំពុងតែរងចាំបងម៉ាដូណាខលមកបាទខលមកហើយឥឡូវនេះបងម៉ាដូណាកំពុងតែបាទជួបជាមួយនឹងសហការីរបស់យើងហើយមិនដឹងថាលោកបានពិភាក្សារឿងអីទេហើយខ្ញុំក៏ចង់ឲ្យលោកឆ្លើយឆ្លងជាមួយខ្ញុំដែរដោយសារតែខ្ញុំមិនប្រកាន់ទេបងប្អូនមិនប្រកាន់តែខាងបងម៉ាដូណាមិនប្រកាន់ថាខាងកញ្ញាសូតាទេគឺចង់តែយកអ្វីដែលជាព័ត៌មានពិតជូនបងប្អូនប្រជាពលរដ្ឋអញ្ចឹងអរគុណបងសេវិនណាប្តឹងផ្ដល់គ្នាត្រូវពិចារណាខាងណាមានលុយជាងបាទដឹងខ្លួនមានលុយមិនដល់គេមិនបាច់ប្តឹងទេបាទបាទអរគុណមែនទែនបាទសម្រាប់ម៉ាដូណាឥឡូវក៏កំពុងខកចូលទទួលបងប្រុសម៉ាដូណាតែម្ដងសួស្ដីបងប្រុសម៉ាដូណាបាទលឺឯបងបាទសួស្ដីបាទលឺបងសូមសួរតិចបងបងឈួរអ្វីដែរបងរតនាបងអូខេបងឥឡូវមុននឹងនិយាយនៅពេលនេះយើងអាចនិយាយថាទីមួយវាច្បាស់ជាផ្លូវភ្លឺមួយទីផ្លូវងងឹតបាទបងបើខ្ញុំនិយាយពំពេញពាក្យការសម្ដីរបស់ខ្ញុំខ្ញុំនិយាយពីការបំភ្លឺសូមឲ្យគ្រូសាស្ត្រខ្ញុំពិនិត្យខ្ញុំនិយាយពីផ្លូវងងឹតផងណាបាទបងការណាបើខ្ញុំនិយាយលក្ខណៈមួយទៅត្រឹមត្រូវមកបំភ្លឺសូមឲ្យគ្រូសាស្ត្រខ្ញុំមករឿងបើការណាដែលខាងគ្រូសាស្ត្រខាងនោះនិយាយបំភ្លឺឬក៏ពំពេញសូមឲ្យពិនិត្យដូចគ្នាក៏ដូចជាខាងបណ្ដាសាព័ត៌មានអបជាប់ចាប់ប្រកាន់ដែរក៏ប៉ុន្តែរាល់ការចោះនៃការនិយាយបើអ្វីដែលជាត្រឹមត្រូវគ្មានការជឿខ្ញុំសូមឲ្យសាព័ត៌មាននេះមានការពិតដើម្បីតែប្រសិនណាប្រសាព័ត៌មានអ្វីផ្សាយមួយចំនួនដែលនិយាយការជឿទៅលើបុគ្គលមួយណានោះសូមឲ្យខាងអ្នកដែលបំពេញជាមួយណាអ្វីនោះសូមឲ្យទទួលនៅផ្នែកផលដែលខ្លួនបានធ្វើអរគុណចាស់មកខ្ញុំពិនិត្យទីនេះខ្ញុំបានស្បត់ចំពោះណាអ្វីដែលខ្ញុំនិយាយទៅអស់នេះហើយបាទអរគុណលោករតនាបាទជំរាបសួរសាធិថ្មីផងដែរអរងាជំរាបសួរទៅដល់ពុកម៉ែបងប្អូនប្រជាជាតិខ្មែរទាំងអស់ទូទាំងខេត្តក្រុងអូខេឥឡូវខ្ញុំបានស្ដាប់ជាមួយនឹងការនិយាយរបស់បងបងរតនាណាបងណាបាទបងអូខេបាទអូខេបងថ្ងៃនេះសុំសិទ្ធិកសែតពីបងបានទៅចូលរួមសភាជាមួយបងប្អូនទៅសុំសិទ្ធិកសែតពីបងបានចូលបងបានទៅខាងកញ្ញាសូតាប៉ុន្តែសម្រាប់ទៅសុំសិទ្ធិកសែតផងបងខ្ញុំអាចបានចូលរួមទេបងណាតែខ្ញុំមិនដឹងបងសូមអភ័យទោសអូខេអញ្ចឹងមុនបងធ្វើការនិយាយទៅអស់គ្នាខ្ញុំសូមបកស្រាយពីចំណុចការសំខាន់ផ្សេងរបស់ខ្ញុំមុនដំបូងគឺការធ្វើសន្និសិទកសែតមុននឹងធ្វើសន្និសិទកសែតនេះដោយសារតែ লাই មុនធ្វើដោយសារខាងនោះគឺមានគ្រូសាស្ត្រជាអ្នកសារព័ត៌មានសាស្ត្រនៅស្គាល់បណ្ដាទូទៅផ្សេងគាត់បានធ្វើការចុះនៅលើទូរទស្សន៍និងកសែតមួយចំនួនបានមកប្រាប់គ្រូសាស្ត្រខ្ញុំមុនមកខ្ញុំធ្វើសន្និសិទកសែតហ្នឹងអ្វីដែលខ្ញុំបញ្ជាក់លើទៅលើបងគឺចំណុចហ្នឹងបាទបងអញ្ចឹងបាទនេះចំណុចដែលខ្ញុំនិយាយមុនដំបូងណាបងបាទខ្ញុំមិនខ្ញុំធ្វើអត់ធ្វើសន្និសិទកសែតហើយខ្ញុំអត់ទៅទីគ្រូសាស្ត្រនោះមិនអត់ខាច់គ្រូសាស្ត្រទៅទីបងតែសារគ្រូសាស្ត្រនោះបង្រៀនខ្ញុំមុនគឺគេមានបងប្អូនជាអ្នកសារព័ត៌មានច្រើនជាអ្នកស្គាល់បណ្ដាទូទៅផ្សេងៗនៅធ្វើការចុះផ្សាយទូទៅមួយចំនួនសារព័ត៌មានមួយចំនួនដែលមិនបានមិត្តភាពខ្ញុំបានហើយខ្ញុំមកធ្វើបើមកឃើញហេតុការណ៍ហ្នឹងបែរឡើយបណ្ដាទី1បងនិយាយបាញ់មិញនេះគឺថាហើយអ្វីគ្រូសាស្ត្រនោះអត់មានគិតចឹងបន្តតាំងបងរតនាណាបងមុននៅបងពលសភាបងខាងសុតតានោះគឺអ្នកតំណាងសាសបងត្រូវតែមកគ្រូសាស្ត្រខ្ញុំ
ថាបងមិនស្គាល់ខ្ញុំនៅចាប់ព័ត៌មានមិនស្គាល់លេខទូរស័ព្ទតែម្ដងផ្សេងផ្សេងព្រោះថាក្នុងអ្វីដែលជាសារព័ត៌មានគឺតែមានក្រុមសារព័ត៌មានស្គាល់លេខទូរស័ព្ទតែម្ដងហើយបងរតនាបាទបាទត្រង់ចំណុចហ្នឹងខ្ញុំបានសុំទោសបងពីដើមហើយណាបងណាដោយសារតែខ្ញុំមិនបានដឹងថាបងធ្វើកិច្ចសម្ភារណាបងណាដំបងខ្ញុំសុំទោសបងពីដំបងបងអរគុណបាទបងធ្វើសុំទោសហើយមិនក៏បងនិយាយហ៊ាននិយាយមួយថានៅពេលនេះខ្ញុំគិតបងអូនជាជាងបន្តែតែមិនដឹងថាខ្ញុំអាចអនុញ្ញាតចូលក្នុងសុខភាពបានអត់បងរត់ដំណាមុននៅតនិយាយបងត្រូវបញ្ជាក់ច្បាស់លោកតាមម្នាក់ម្នាក់សិទ្ធិក្នុងការនិយាយខ្លួនបន្តែការនិយាយខ្លួនប្រចាំមានការណាត់ពេលវេលាបើឡែកទៅខ្ញុំមកបញ្ជាក់ចឹងគ្រួសាររបស់ខ្ញុំគឺគ្រួសារនឹងមើលងាយតាមពីតាមដល់មកហើយខ្ញុំនិយាយនេះមិនមែននិយាយបំពេញទេបើខ្ញុំនិយាយបំពេញទេណាខ្ញុំគ្រួសារខ្ញុំនិយាយអាចតែខ្ញុំចង់បញ្ជាក់ទៅត្រង់ប៉ុណ្ណឹងបងរតនាណាបាទអរគុណបងប្រុសបាទក៏ប៉ុន្តែរកការសុភាគឺមិនចង់ចាំគឺនៅតែមកខ្ញុំម្នាក់ឯងទេពីមុនឡើយគឺមានបងស្រីនិងកូនទូនគាត់នៅនៅទាំងអស់គ្នាដោយឡែកបងស្រីរបស់ខ្ញុំនិងកូនទូនគាត់គឺបានទៅអូស្ត្រាលីបាត់ទៅហើយគាត់នៅតែមកខ្ញុំនឹងជិះពីរនាក់បាទហើយជិះគាត់មានជំនឿប្រចាំកែទៀតគាត់ត្រូវចង់ជិះទៅសិង្ហបុរីគ្រប់ពេលវេលាដែរយើងមិនដឹងថ្ងៃពេលណាសំខាន់បំផុតគឺមានរួចពេលណាគឺទៅពេលហ្នឹងខ្ញុំបានកត់ត្រាព័ត៌មានទាំងអស់ជាមួយនឹងការសុភាស្រីទូចដងស្រុកស្អាតទូតាបានជាមួយនឹងការបកស្រាយហ្នឹងគឺនិយាយតែជួនឯងឲ្យត្រឹមត្រូវក៏ប៉ុន្តែការបញ្ជាក់ជាមួយនឹងការវាយតទៅវាយខុសមកបញ្ជាក់បងត្រូវនិយាយបងបញ្ជាក់ថាខ្លួនបានទៀតអត់ហើយនេះពេលនេះអត់ចាំបងគេក៏ប៉ុន្តែការរីបាត់បងគេនេះគឺជាបាត់បងខ្ញុំឲ្យបងពេលដែលខ្ញុំសឹកស្រែកហ្នឹងគឺខ្ញុំបាននិយាយថាគេលួចវាយបញ្ជាក់គឺពីចំណុចកដាផ្ទះរហូតដល់កទុយតែវាប្រជុំអត់ខ្លួនឯងទៀតហើយខ្ញុំមកបានបំពេញរហូតដល់ដាក់បៃអត់ព្រៃបៃសត្វខ្លួនឯងទេបងគឺកែនៅតែបាយសឹកបើសត្វខ្លួនឯងអញ្ចឹងមកបន្តនិយាយនឹងគ្រូសាស្ត្រនិយាយនឹងសុំបងបញ្ជាក់ច្បាស់លាស់ណាបងបងគ្រូសាស្ត្រហ្នឹងគឺបាយសឹកខ្ញុំហើយរៀបអត់បញ្ចេញនៅខាងក្រោយផ្ទះហ្នឹងចេញមកអត់បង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 សុំមួយមួយបងប្រុសខ្ញុំនឹងហើយរៀបបន្តទៀតអ្វីដែលបងនិយាយគឺខ្ញុំស្ដាប់ខ្ញុំមានហេតុផលចាំនិយាយបងបងបងអាចបងមកមួយសំណួរបានទេបងប្រុសបងប្រុសបាទសូមសហការីបង្ហាញនៅបង្គោលបាទបង្គោលបន្តិចមកណាបងប្រុសសម្រាប់ខាងក្រុមគ្រួសារកញ្ញាសូតានោះបានចង្អល់បង្គោលនោះថាជាបង្គោលចាស់តើសម្រាប់បងបងបាទគ្រប់គ្រងដែរទេថាបង្គោលនោះគឺជាបង្គោលចាស់ឬក៏បង្គោលថ្មីបង្គោលថ្មីដែលគេរៀបលូតវាយប្រវត្តិថតតាំងបាត់យើងពាក់កណ្ដាលតែនឹងគឺរៀបអត់ថតគេបងអានឹងគេរៀបអត់ថតគេគេវាយបង្គោលថ្មីថតគេថតអត់ថតខ្ញុំចាំនឹងគឺបានវាយប្រវត្តិថតពីកណ្ដាលគេទៅរហូតដល់ខាងក្រោយគេវាយសាប់យើងបញ្ចេញមកអត់ទៀតបាទបាយប្រវត្តិថតតាំងហើយចុះពេលដែលបងធ្វើការសភីរបស់គាត់នឹងមិនតែគាត់និយាយតែពីក្បាលគេអញ្ចឹងបងមនុស្សលូតទៀតលូតដៃទេបងគេអត់ដែរនោះបងនោះបងមកគល់លំមកបងប្រុសនោះមកគល់លំមកបងប្រុសមកគល់លំមកបាទតកូននោះបងមើលពីក្បាលគេដល់ចុះបងតែគេរៀបស្មាងហ្នឹងបងហ៎អត់ទេបងមកគល់លំនៅខាងគ្រួសារសតាបានអាងថាគឺមានអ្វីចោលនោះមកគល់លំបងនោះបងឃើញទេគាត់យកដៃទៅប៉ះនោះមកគល់នោះបងមកគល់លំបងសោះម្ដងទៀតបងខ្ញុំអត់ដឹងថាបងខ្សែរយៈយ៉ាងម៉េចប៉ុន្តែពេលដែលបងសភាគាត់សម្រាប់គាត់និយាយតែក្បាលដៃតែគាត់និយាយថានេះអត់ចាស់ហ៎បងនេះអត់ចាស់ហ៎បងគាត់តែចង់បានដូចទេប៉ុន្តែបងបានបង្ហាញពីអត្តកដាទៀតទៅនោះទេដែលនិយាយតាមនេះគឺគាត់អត់បានតំណាងបានទៅបងទៅពិភាក្សាគាត់ដែរត្រង់ហ្នឹងបងណាបាទបងខ្ញុំមើលបាទទៀតត្រង់ហ្នឹងទេបងរតនាបាទបងប្រុសបងអាចឆ្លើយខ្ញុំមួយសំណួរសិនមកបងខ្ញុំសុំសួរតាមសំណួរទេបងណាបាទបាទនោះត្រង់ចំណុចដែលបងគាត់ចោលត្រឹមអត់នោះក្បាលអត់ទៅបងនោះតើជាមង្គលចាស់ឬក៏ជាមង្គលថ្មីក្បាលដូចបាញ់បញ្ជាក់ម្ដងទៀតបងក្បាលអត់តែគាត់រៀបដំបូងពីមុនហ្នឹងគឺគាត់រៀបត្រីហើយគឺខ្លួនអត់ថតចាំនេះស្ដីហើយប៉ុន្តែមនុស្សលុយស៊ីដីគឺលុយស៊ីទីកណ្ដាលផ្ទះទៅវិញធម្មតាការរៀបគាត់នៅក្បាលអត់ហ្នឹងពេលដែលបងបង្ហាញហ្នឹងគឺគាត់បង្ហាញតែត្រីសម្រាប់គាត់ទេតែបងអត់បង្ហាញពីចំណងផ្ទះក្បាលផ្ទះហ្នឹងទៅទេប៉ុន្តែបើការរៀបរបស់គាត់បកគោនិងការរៀបរបស់គាត់គឺគាត់រៀបត្រីហើយប៉ុន្តែខ្ញុំមកបញ្ជាក់ជូនគឺគាត់លុយស៊ីទីកណ្ដាលផ្ទះទៅណាបងណាលុយវាយព្រមចាជាងហើយគឺបច្ចីបកគោដាក់បកគោអត់ហើយប្រតិកហ្នឹងគឺប្រកិតចូលអត់ជាងទៀតដោយឡែកកតុយផ្ទះរបស់យើងហ្នឹងគឺគាត់បានបាយសាបយើងហើយគាត់បានប្រតិកអត់ទៀតខ្ញុំអត់បានបាយសាបគាត់ទេបងសនាបងគាត់សុំបងសភាកុំនិយាយពីបងបងម៉ាដេណាខ្ញុំទទួលស្គាល់ថាគាត់បានបកូនហ្នឹងទៅចំត្រឹកច្បាស់ផ្ទះក៏ប៉ុន្តែបងអត់បានសភាគាត់ឲ្យគាត់សង្ហាញទីកណ្ដាលផ្ទះទៅទេបងបាទអរគុណទី3បងដូចបានបញ្ជាក់បងអញ្ចឹងណាបងម៉ាដេណាបងម៉ាដេណាពីក្បាលគេដឹងព្រៀមនេះបងគេលុយស៊ីប្រតិកវាយអញ្ចឹងណាបងប្រុសបងប្រុសគេបៃតាថ្ងៃមកតែពីចំណុចត្រូវទេបងពីក្បាលគេគាត់បាទបងប្រុសខ្ញុំសុំបន្តិចបងប្រុសសុំបន្តិចបងប្រុសគេបង្ហាញព្រមចាររបស់ខ្ញុំគឺពាក់កណ្ដាលគេបងប្រុសណាបងណាបងសុំបន្តិចបងសុំបន្តិចណាបងណា
បងបើសិនជាខ្ញុំខ្ញុំអាចសុំជួបបងបានទេគណៈពេលស្អែកក៏បានទេបងស្អែកបាទថាម៉េចបងខ្ញុំអាចសុំជួបបងបានទេស្អែកបងស្អែកបាទបងជួបបានចឹងនៅពេលខ្ញុំសុំចង់ខ្ញុំចង់ជួបសុតានៅក្រុមគ្រូសាគេបងណាបាទអញ្ចឹងខ្ញុំជួបសុតានៅក្រុមគ្រូសាគេអរគុណបងខ្ញុំធ្វើអ្នកបាទអញ្ចឹងខ្ញុំនឹងហៅអ្នកកសាយមកព័ត៌មានម្ដងទៀតទាំងអស់គ្នាបងណាបាទអរគុណបងបាទការនិយាយចំពោះកដែលខ្ញុំបងស្រីនោះតើមានចំណុចខ្វះខាតទៅត្រូវប៉ុន្តែបងមិនសូមឲ្យបងរត់តាមរាជវិធីកប្រចាំនិធិអឹមបាទបងពេលដែលបងចាប់តាមខែសុភីអីហ្នឹងឬក៏បងចង់អីហ្នឹងបងអាចជំនះដំណមកសុភីបានមិនមែនខ្ញុំមិនមែនជាអ្នកកណ្ដាលហ្នឹងគ្រប់ពេលបងបាទអរគុណគ្រប់ការព័ត៌មានគ្រប់ទូទួគ្រប់ website ណារាល់សំណាក់កសែតមុននឹងខ្ញុំចាប់តាមធ្វើដូចជាមកជាជាងមកពីគ្រួសារខាងនោះគេមានគ្រួសារជាអ្នកច្បាប់អ្នកខាងកសែតអ្នកទូទួតែមានថាខ្សែខ្លាប់ពេលដែលគាត់ធ្វើការបង្ហោះពេលដែលគាត់ចាក់ផ្សាយ YouTube គាត់គាត់បានពីខ្ញុំមុនដំបូងបាទខ្ញុំធ្វើស្គាល់និស្សិតកសែតហ្នឹងក៏ឲ្យបងប្អូនមួយចំនួនមានការជួយច្រឡំថាមនុស្សខ្ញុំជាតារាសិល្បៈចិត្តសម្ដែងជាប្រកាយតកម្មនៃទឹកមុខបងខ្ញុំចិត្តសម្ដែងលើឆាកបន្តែរឿងច្បាស់ជាអត់ចិត្តសម្ដែងមានទឹកមុខចង់មកខ្ញុំមកហៅអរគុណបងបងអញ្ចឹងអញ្ចឹងព្រឹកជួបបងបងណាពីនិយាយហ្នឹងមើលអ្នកកណ្ដាប់មើលឲ្យគ្រូសាស្ត្រខ្ញុំហ្នឹងគឺជាអ្នកខុសព្រឹកព្រឹកពីសម្ដីដែលបងនិយាយហ្នឹងគឺខ្ញុំឈ្មោះខ្លោះរួមនិយាយដល់បងបងហ្នឹងគឺការបង្ហាញហ្នឹងគឺបាទអរគុណសហការីមកខាងធៀបដើមវិញមកមិញនេះដោយសារតែបងប្រុសម៉ាដូណាលោកអត់ស្ដាប់ខ្ញុំសោះតែម្ដងលោកអត់ស្ដាប់ខ្ញុំអញ្ចឹងបាទខ្ញុំសូមបិទទូរស័ព្ទបងម៉ាដូណាតែម្ដងអញ្ចឹងខ្ញុំនឹងខលទៅបងបាទហើយសូមជួបគាត់ព្រឹកខ្ញុំគាត់ចង់ដឹងអ្នកណាដែលជាអ្នកបាទខូចតែប៉ុណ្ណោះបងបងគុំបារម្ភបើសិនជាបងមិនបានរំលោភបំពានសំបីតែដីមកតឹកខ្ញុំធានាខ្ញុំនឹងរកបាក់ខុសត្រូវឲ្យបងទោះបីជាខ្ញុំមិនមែនស្ថាប័នតុលាការក៏ដោយប៉ុន្តែឲ្យបងប្អូនប្រជាពលរដ្ឋក៏រកឃើញអ្នកដែលខូចបងគុំបារម្ភណាបងណា